ិតជាសំណាងមែនមន្ត្រីជាន់ខ្ពស់អ៊ុយក្រែនម្នាក់ដេកជ្រុលមិនបានមកការិយាល័យដែលត្រូវក្របរុស្ស៊ីតាន់ម៉ោងយ៉ាងហោចណាស់ជនជាតិអ៊ុយក្រែន3នាក់បានស្លាប់និង22នាក់បានរបួសបន្ទាប់ពីមានការវាយប្រហារដោយកំភ្លើងធំរបស់រុស្ស៊ីបានវាយប្រហារអគាររដ្ឋាភិបាលមួយនៅកំពង់ផែម៉ៃកូឡៃភាគខាងត្បូងកាលពីថ្ងៃអង្គារទី29ខែមីនាអភិបាលតំបន់លោកវីតាលីគីមដែលជាអ្នករិះគន់លោកពូទីនយ៉ាងចាស់ដៃបានរួចពីជីវិតដោយសារតែគាត់ដេកជ្រុលម៉ោងហើយមកធ្វើការយឺតសាកសព3នាក់ទៀតត្រូវបានទាញចេញពីគំនរបាក់បែកហើយអ្នករបួស18នាក់ទៀតត្រូវបានជួយដោយក្រុមសង្គ្រោះបយងតាមទីភ្នាក់ងារសារព័ត៌មាន AFP បានដឹងថាសមាជិកកងទ័ពអ៊ុយក្រែនជាច្រើនអ្នកមិនត្រូវបានរាប់បញ្ចូលទេលោកគីមបានសរសេរនៅលើបណ្ដាញសង្គម Facebook ថាអគាររដ្ឋាភិបាលថ្នាក់តំបន់ត្រូវបានវាយប្រហារយើងកំពុងបោះសម្អាតគំនរបាក់បែកការិយាល័យរបស់ខ្ញុំត្រូវបានវាយប្រហារលោកបានបន្ថែមទៀតថាជនស៊ីវិល5នាក់ស្ថិតនៅក្រោមគំនរបាក់បែកនៅឡើយហើយសង្ឃឹមថានឹងអាចយកពួកគេចេញបានយើងក៏កំពុងស្វែងរកទីហ៊ាន3នាក់ទៀតផងដែរការវាយប្រហារដោយកំភ្លើងធំត្រូវបានរាយការណ៍ថាបានកើតឡើងខណៈបុគ្គលិករដ្ឋាភិបាលកំពុងចូលទៅធ្វើការក្នុងអគារការិយាល័យបាទតែតើតឹងអត្តបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតដែលតើតឹងភោជនីយដ្ឋានភ្ជួរលើដងសន្ទូចបើកទទួលភ្ញៀវនៅទីក្រុងសាកាតាអ្នកថ្វាយរកក្តីរំភើបនៅទីក្រុងសាកាតាឥឡូវនេះអាចបង្កើតក្តីរំភើបរបស់ខ្លួននៅពេលទទួលទានអាហារពេលល្ងាចដោយសារតែភោជនីយដ្ឋានថ្មីមួយលើដងសន្ទូចនៅតំបន់អភិវឌ្ឍលំនៅឋានឈ្មោះថាមែងកូលូហួរស៊ីធីក្នុងទីក្រុងសាកាតាភាគខាងត្បូងប្រទេសឥណ្ឌូនេស៊ីភោជនីយដ្ឋានដែលបានបើកដំណើរការសាកល្បងកាលពីថ្ងៃអាទិត្យទី27ខែមីនាគឺជាភោជនីយដ្ឋានប្រភេទភ្ជួរលើមេឃដំបូងនៅក្នុងប្រទេសឥណ្ឌូនេស៊ីការរចនាកន្លែងអង្គុយដ៏ពិសិដ្ឋរបស់ភោជនីយដ្ឋាននេះត្រូវបានប្រើនៅក្នុងប្រទេសម៉ាឡេស៊ីប៉ុណ្ណោះហើយមនុស្សគឺប្រើនៅបេកសិចកន្លែងដែលអ្នកបង្កើតសេវាកម្មភោជនីយដ្ឋានបែបនេះគឺក្រុមហ៊ុន Dinner in the Sky ត្រូវបានបង្កើតឡើងកន្លែងអង្គុយនេះគឺមានវេទិកាភ្ជាប់ដោយតុចំនួន8ជាមួយនឹងកៅអីចំនួន4នៅក្នុងតុនីមួយៗព្យួរពីលើមេឃវេទិកានេះអមដោយអ្នកទទួលទានអាហារត្រូវបានធានាដោយខ្សែចងភ្ជាប់នៅកន្លែងអង្គុយរបស់ពួកគេត្រូវបានព្យួរដោយរថយន្តស្ទូចរហូតដល់ទៅកម្ពស់ពី45ទៅ50ម៉ែត្រអាស្រ័យលើលក្ខខណ្ឌអាកាសធាតុភោជនីយដ្ឋាន Long in the Sky ផ្ដល់ជូននៅកញ្ចប់ចំនួន3សម្រាប់អ្នកទទួលទានអាហារដើម្បីជ្រើសរើសដោយតម្លៃគឺចាប់ពី 1.6 លានរូពីនិងរហូតដល់ទៅ 3.7 លានរូពីស្មើនឹង113ដុល្លារដល់ទៅ260ដុល្លារចាប់ដៃគូជាមួយនឹងភោជនីយដ្ឋានមកខារីកាភោជនីយដ្ឋានថាផាសបាភោជនីយដ្ឋានឡុងភោជនីយដ្ឋានដងសន្ទូចនេះបម្រើអាហារ4ទៅ5ឈុតក្នុងកំឡុងពេលទទួលទានអាហារ1ម៉ោងនៅលើវេទិកានេះបើយោងតាមគេហទំព័រ website របស់ភោជនីយដ្ឋានបានដឹងថាអ្នកដែលទទួលទានអាហារពេលល្ងាចត្រូវតែមានអាយុចាប់ពី18និងមានកម្ពស់អបបរមា1.45 ម៉ែត្រនិងទម្ងន់មិនលើសពី150គីឡូក្រាមក្រុមហ៊ុនភោជនីយដ្ឋាន Dinner in the Sky ដែលបង្កើតឡើងក្នុងឆ្នាំ2006ផ្ដល់នូវបទពិសោធន៍ស្រដៀងគ្នាទៅនឹងប្រទេស
ជាង60រួមទាំងភោជនីយដ្ឋាន Concert in the Sky, ភោជនីយដ្ឋាន Movie in the Sky, ភោជនីយដ្ឋាន Santa in the Sky និងភោជនីយដ្ឋាន Marriage in the Sky ចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា